ជំរាបសួរបងបងគ្រាន់តែចេញវីដេអូមកក៏ដឹងថាតំណងដែរមែនអត់ឃើញគោះស្រាអញ្ចឹងកុំច្រឡំថា sad ណាបងប្អូនមិន sad ទេថ្ងៃនេះគេសប្បាយចិត្តសប្បាយចិត្តដែលប្រទេសរបស់យើងមានសុខសន្តិភាពវិញហើយទ្រាំមិនបានទេបងប្អូនអើយត្រូវតែជប់លៀងឲ្យខ្លួនឯងបន្តិចបើអត់បានជប់លៀងដឹងថាអត់ស្រណុកក្នុងខ្លួនហ្មងដឹងណាបងប្អូនអើយមកហូបមកមុខនេះណាបងប្អូនធ្វើក្លែមក៏បានធ្វើញ៉ាំលេងក៏បានសម្រាប់បងប្អូនដែលមានក្តាមស្រែកយើងខែនេះរៀងសម្បូរដែរកន្លែងដោយកន្លែងដែរកន្លែងដែលណាដែលសម្បូរគឺសម្បូរកន្លែងណាអត់សម្បូរក៏អត់សម្បូរដែរបើបងប្អូនបានក្តាមស្រែកអញ្ចឹងមកអត់ដឹងជាធ្វើអីហូបហ្នឹងធ្វើជាដូចជានាងខ្ញុំទៅបងប្អូនរសជាតិមកអេមក្លែមក៏ត្រូវញ៉ាំលេងក៏ត្រូវជាពិសេសអាត្រជាក់ត្រជាក់យើងនឹងឯងបងប្អូនអើយបន្ទាប់ពីគិតឲ្យក៏មិនឯងអង្គយូរដែរគឺយើងចាប់ដើមមកលាងក្តាមរបស់នាងខ្ញុំក្តាមរបស់នាងខ្ញុំឃើញងាប់ងាប់អញ្ចឹងណាបងប្អូនមិនមែនវាអាលួយស្អុយទេនាងខ្ញុំយកទៅខ្លះស៊ីទឹកកកចំនួនមួយយប់សិនដើម្បីឲ្យវាងាប់ដើម្បីឲ្យវាងាយស្រួលលាងកុំឲ្យវាគៀបដៃគៀបជើងយើងណាបងប្អូនដូចបងបងប្អូនបានឃើញអញ្ចឹងរូបភាពពីដើមមកគឺតំណងណាមុននឹងយើងបានរូបភាពដែលតំណងអញ្ចឹងយើងក៏មកលាងក្តាមយើងឲ្យបានស្អាតជាមុនសិនបងប្អូនចាប់រុកចាប់រុកម្ដងមួយម្ដងមួយនឹងឯងបងប្អូនអើយអ្នកផ្សេងគេ sad គេផឹកស្រាសម្រាប់នាងខ្ញុំសប្បាយចិត្តសប្បាយចិត្តដែលតិចតិចមួយសិនយីមានអញ្ចឹងដែរពេលដែលយើងលាងម្ដងមួយម្ដងមួយក៏បានរួចរួចជាការស្រេចយើងក៏ងាកមកស្រុះក្តាមយើងសិនបងប្អូនមុនដែលយើងយកទៅឆាខ្ទឹមសអំបិលម្ទេសយើងនឹងយើងយកមកស្រុះឲ្យវាឆ្អិនសិនមិនមែនស្រុះទេលក្ខណៈថាយើងស្ងោរយកតែម្ដងដើម្បីឲ្យវាឆ្អិនណាបងប្អូនក្តាមរបស់យើងក៏ឆ្អិនរួចរួចជាការស្រេចបើបងប្អូនចង់បំពងវាសិនក៏បានដែរសម្រាប់នាងខ្ញុំអត់ចូលចិត្តខ្លាញ់ខ្លាញ់វាច្រើនណាបងប្អូនក៏នាងខ្ញុំក៏ស្រុះយកតែម្ដងហើយយើងមកដំខ្ទឹមដាំអីយើងនឹងហើយបន្ទាប់ពីយើងដំខ្ទឹមដំអីហើយយើងក៏ងាកមកឆាយើងនឹងហើយមកហូបមកមុខនេះ rate ឲ្យ10លើ10ហ្មងបងប្អូនមកហូបសម្រាប់ក្លែមហ្នឹងដឹងថាត្រូវតែម្ដងបងប្អូនអើយបន្ទាប់ពីយើងឆាគូវគូវខ្ទឹមសខ្ទឹមក្រហមយើងឡើងក្លិនឈ្ងុយល្អហើយយើងក៏ចាប់ផ្ដើមមកថែមប្រេងខ្យងហើយនឹងប៊ីចេងសញ្ញាត្រូវែករបស់យើងកុំភ្លេចណាបងប្អូនហើយនឹងទឹកត្រីបន្តិចគូវគូវហើយយើងក៏ចាប់ផ្ដើមលួចជាមួយក្លិនក្រូចបន្តិចឲ្យវារៀងជូរជូរបន្តិចណាបងប្អូនហើយយើងក៏ដាក់ខ្ទឹមសហើយនឹងម្ទេសយើងនឹងចូលទៅបងប្អូនពេលដែលដាក់ចូលហើយយើងក៏កូរវឹកកូរវឹកយើងក៏ដាក់ក្តាមរបស់យើងចូលទៅបងប្អូនគ្មានអីពិបាកទេមកមុខនេះលឿនធ្វើអត់ដល់5នាទីទេបានក្លែមតែម្ដងបន្ទាប់ពីយើងកូរវឹក3 4ត្រឡប់ហើយយើងក៏អាចរលត់កះយើងបានហើយយើងក៏ចាប់ផ្ដើមដួសដាក់ចានយើងនឹងឯងអត់មានអីពិបាកទេបងប្អូនងាយមែនតែមហូបមុខនេះធ្វើលឿនហើយក៏ឆ្ងាញ់ទៀតផងអូយបងប្អូនជាដល់ទៅអិនបន្ទាប់ពីយើងបានក្តាមមួយចានហើយយើងក៏ចាប់ផ្ដើមមកដាក់តិចតិចយើងមើលវាមិនវិញអូយជាតិសាហាវរៀងប្រៃប្រៃជូរជូរផ្អែមផ្អែមនិយាយពីថាជាតិដល់ប្អិនតែម្ដងកុំភ្លេចណាបងប្អូនបើមានក្តាមខែនេះអត់ដឹងធ្វើអ្វីហូបធ្វើមកមុខនេះទៅបងប្អូនបងប្អូនមិនចេះធ្វើអាចមើលវីដេអូរបស់នាងខ្ញុំបានអត់មានលាកលៀមត្រង់កន្លែងណាទេមើលទៅមុខនេះសប្បាយចិត្តក៏ដឹងដែរបងប្អូនអើយជាតិញាក់តែម្ដងហើយកុំភ្លេចណាបងប្អូនដែលអត់ទាន់ជួយ follow page នាងខ្ញុំជួយ follow page ម្នាក់មួយផងណាចាដើម្បីមានកម្លាំងចិត្តបន្តិចទៀតនឹងបាត់ពី Facebook លើហើយបើបងប្អូនអត់ជួយខុស follow page នេះបងប្អូនអើយអត់ទៅគុណទុកជាមុនណាបងប្អូនអ៊ូនិយាយលេងទេបងប្អូនអើយដើម្បីឲ្យបានសើចបានសប្បាយអូយនឹងជាតិជាតិណាស់បងប្អូនអើយដាក់ជាជាឥឡូវអូនប្រែហើយឥឡូវអូនប្រែហើយខ្លាយជានារីប្រមឹកដែលមិនដឹងខ្លួនបងប្អូនអើយសម្រាប់វីដេអូរបស់នេះខ្ញុំក៏មានតែប៉ុណ្្នឹងទេជម្រាបលា bye bye ជួបគ្នានៅក្នុងឱកាសក្រោយទៀតណាបាទណាចាអរគុណទុកជាមុន។